ាត់ស្ទឹងថ្លាជ្វេបងទឹកលេស្នាប់លេងរងុំនេះគឺលេងទឹកគ្រូអបរងគាត់ដំណាយើអូអូយកចំណោមមដលពីរីការីក្រពសតទីនាំមកយើងទាំងពីអាឡាយចិនមិនចង់ទៀតទៅសោះ